អូខេនិយាយបែកនេះបិញអូខេនិយាយបែកនេះវាចេញទៀតហើយតាបាទលិចលើលិចក្រោមតែម្ដងរោមអស់គ្នាបាទអើក្នុងកុំពាក់ខោក្នុងកុំពាក់ឡាយគប់សិចស៊ីមែនទេហ្មងរោមអស់គ្នាគឺអូខេហើយអធិស្ស្រ័យណាបើសិនជាវីដេអូនេះថតទៅមានចំណុចមិនល្អគឺសូមអធិស្ស្រ័យអូយីបែកនេះញ៉ាប់មែនទេអើយចាញ់ចឹងដោះឲ្យចាយលិចលើលិចក្រោមចាយនេះស្វាងអញក៏តិចអួងដែរចាក់គាត់អើយអូខេបងអរគុណខ្ញុំឃើញច្បាស់ចេះហ្មងបងអរគុណបាទអឺមិនដឹងថាគាត់ជាយ៉ាងម៉េចទេហៃមកអួយញ៉ាំអើយអើក្នុងក៏មិនពាក់អាកោក្នុងមកក៏មិនពាក់បាទអើយអូខេហើយក៏ជាស្ដាយបាទជាវីដេអូខាងហ្នឹងវារត់អារអូដែរបងអស់គ្នាបាទហើយកុំភ្លេចជួយចុច Subscribe Comment នៅ Channel នេះឲ្យបានច្រើនបាទដើម្បីទទួលបាននៅវីដេអូថ្មីថ្មីអូខេគាត់ Line នេះមិន Line មិនធម្មតាទេគឺកប់ស្រីមែនទែនបងអស់គ្នាគឺកប់ស្រីតែម្ដងគឺ Line លិចលើលិចក្រោមអើយមានអារម្មណ៍ស្រឹបស្រឹបហ្មងបងអស់គ្នាបាទគឺរាល់ពេលដែល live វីដេអូម្ដងម្ដងខ្ញុំមានអារម្មណ៍ខ្លាំងមែនទែនគឺធ្វើឲ្យខ្ញុំនេះកត់ដល់មិនអាចភ្លេចបានណាបាទបងអស់គ្នាលិចលើលិចក្រោមប្រូអើយអារបស់ហ្នឹងឡើយនិយាយទៅអ៊ីណាអ៊ីណាប្រូអស់គ្នាអ៊ីណាអូខេយើងថ្ងៃនេះគឺខ្ញុំចែកវីដេអូនេះដល់អ្នកអងគ្នាដើម្បីក្តៅសាច់តែម្ដងណាយើងចែកគ្នាក្តៅសាច់ទៅណាប្រូអងគ្នាខ្ញុំអើយថ្ងៃនេះគឺមកពីការគេគឺមិនតាន់ចូលគេគឺឆ្លៀតរិកອດវីដេអូបន្តិចអើយសង្ស័យគាត់ដាក់កង្ហាលហ្មងកង្ហាលបាញ់ចំពីមុខឡង់ល្ហើយហ្មងបាទគឺចោលបាក់ល្វើយល្វើយបើយបើយចេញអត់តោះហើយប្រូអរគុណអើយក្តៅសាច់តែម្ដងហើយប្រូប្រូអូខេហើយអញ្ចឹងវីដេអូហ្នឹងគឺខ្ញុំសុំរិកອດតែប៉ុណ្្នឹងទេហើយបើសិនជាពេញចិត្តនៅឃ្លីបមួយនេះសូមជួយចុចសាប់ចុច like comment ហើយនឹងចុច subscribe channel របស់ខ្ញុំផងបាទហើយអរគុណសម្រាប់ការទស្សនានៅវីដេអូរបស់ខ្ញុំបាទអញអឺនេះជួយចុច subscribe លើ channel ខ្ញុំទៅនឹងទទួលបានคลิปថ្មីៗជាច្រើនទៀតបាទអរគុណ